ខ្មានកំភ្លើងត្រូវបានកម្លាំងនាយកដ្ឋានបាញ់សម្លាប់វិញបណ្ដាលឲ្យស្លាប់ក្រោយពីរៀបចំឆ្លងព្រំដែនបំរុងកិច្ចខ្លួនដែលបានប៉ះជាមួយសមត្ថកិច្ចជនសង្ស័យបានបាញ់រះមកលើកងកម្លាំងអស់ចំនួន1បងនៅប្រលប់ថ្ងៃទី15ខែមករាឆ្នាំ2020ជនសង្ស័យដែលជាអ្នកបាញ់សម្លាប់លោកវរៈសនីឯករ៉េតស៊ីណេតនាយរងការិយាល័យព្រំមន្ទិលកម្រិតស្រាលនៃក្នុងការដ្ឋាននគរបាលរាជធានីភ្នំពេញ ត្រូវបានកងកម្លាំងនាយកដ្ឋានបាញ់សម្លាប់ហើយនៅក្បែរអូមួយកន្លែងជើងភ្នំកណ្ដៀខេត្តក្រចេះខណៈជនសង្ស័យរៀបឆ្លងព្រំដែនបំរុងកិច្ចខ្លួនទៀតហើយបានប៉ះជាមួយកងកម្លាំងសមត្ថកិច្ចជនសង្ស័យបានបាញ់រះមកលើកម្លាំងអស់ចំនួន1បងទើបកម្លាំងសមត្ថកិច្ចតបវិញបណ្ដាលឲ្យស្លាប់តែម្ដង នៅថ្ងៃទី15ខែមករាឆ្នាំ2021វេលាម៉ោង17:46នាទីកម្លាំងចម្រុះរបស់នាយកដ្ឋាននគរបាលព្រំមន្ទន់ការិយាល័យនគរបាលព្រំមន្ទន់កម្រិតស្រាលរាជធានីភ្នំពេញស្នងការដ្ឋាននគរបាលខេត្តក្រចេះបានចុះអនុវត្តតាមដីការបង្គាប់ឲ្យចាប់ខ្លួនកាលពីថ្ងៃទី12ខែមករាឆ្នាំ2021ចេញដោយលោក លីសុខាចៅក្រុមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញបង្កប់ឲ្យចាប់ខ្លួនឈ្មោះអ៊ីណារិនភេទប្រុសអាយុ39ឆ្នាំពីបទឃាតកម្មនិងបទជួញដូរដោយខុសច្បាប់នៅសារធាតុញៀនប្រព្រឹត្តនៅរាជធានីភ្នំពេញកាលពីថ្ងៃទី23ខែធ្នូឆ្នាំ2020 នៅពេលកំពុងចម្រោះចុះមកដល់ទីតាំងមាត់អូជាប់ជើងភ្នំអូកណ្ឌៀក្នុងដីចំការស្វាយចន្ទីស្ថិតនៅក្នុងភូមិអូព្រះឃុំអូគ្រៀងស្រុកសម្បូរខេត្តក្រចេះជនត្រូវចោតឈ្មោះអ៊ីណារិនបានប្រើអាវុធខ្លីមកទឹកប្រាក់បាញ់មកលើកម្លាំងចម្រោះពេលនោះកម្លាំងចម្រោះបានប្រើសិទ្ធិការពារខ្លួនបាញ់តបវិញ បណ្ដាលឲ្យជនត្រូវចោតឈ្មោះអ៊ីណារិនស្លាប់នៅនឹងកន្លែងកើតហេតុនោះតែម្ដង